ដៃក្តៅរដ្ឋបាលខេត្តត្បូងឃ្មុំបង្ហោះសារបញ្ជាក់ថាក្មួយស្រីដែលបានចាញ់បោកមេខ្យល់ត្រូវបានសង្គ្រោះហើយថ្មីថ្មីនេះតាមរយៈគណនី Facebook មួយដែលមានឈ្មោះថានាងធីតាបានធ្វើការចែករំលែកនិងបង្ហោះវីដេអូដែលប្អូនស្រីម្នាក់បានចាញ់បោកមេខ្យល់ត្រូវបានគេយកទៅលក់នៅប្រទេសចិនក្មេងស្រីជំទង់ម្នាក់ត្រូវបានមេខ្យល់លបួងលួងលោមបោកបញ្ឆោតថានាំទៅធ្វើការនៅប្រទេសចិនតែបែរជាត្រូវគេយកទៅលក់ឲ្យធ្វើជាប្រពន្ធរបស់ជនជាតិចិននិងត្រូវបានគេចាក់សោបង្ខាំងក្នុងបន្ទប់អស់រយៈពេល6ខែមកហើយលុះយុវតីរងគ្រោះបានថតវីដេអូអំពាវនាវសូមការសង្គ្រោះក៏ត្រូវបានអាជ្ញាធរកម្ពុជាសហការជាមួយនឹងអាជ្ញាធរចិនធ្វើការស្រាវជ្រាវសង្គ្រោះបានដោយជោគជ័យក្មេងស្រីរងគ្រោះដែលត្រូវបានមេខ្យល់បោកបញ្ឆោតនាំទៅលក់នៅប្រទេសចិននោះមានឈ្មោះថារំភិផាអាយុ16ឆ្នាំមានទីលំនៅនៅភូមិខ្សាច់ប្រផេះក្រោមឃុំក្រូចឆ្មាស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំគួររំលឹកផងដែរថាកាលពីថ្ងៃទី9ខែមីនាឆ្នាំ2024ក្មេងស្រីរងគ្រោះដែលមានឈ្មោះថារំភិផាបានធ្វើការបង្ហោះវីដេអូនិងសំណេរនៅក្នុងគណី Facebook ឈ្មោះថាលីណាដោយបានរៀបរាប់ថាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំមានឈ្មោះថាភីផាមានអាយុ16ឆ្នាំហើយអ្នកខេត្តត្បូងឃ្មុំអ្នកស្រុកក្រូចឆ្មាអ្នកភូមិសាច់ក្រោមឥឡូវនឹងខ្ញុំបានចាញ់បោកគេហើយហើយមេខ្យល់យកខ្ញុំមកលក់នៅឯប្រទេសចិនគេថាយកខ្ញុំមកធ្វើការប៉ុន្តែគេយកខ្ញុំមកលក់ហើយគេយកខ្ញុំមកឲ្យយកប្តីចិនគេចាប់ខ្ញុំឃុំ6ខែហើយគេចាក់សោពីខាងក្រៅទៀតអញ្ចឹងខ្ញុំមានតែម្រាមដៃ10សំពះសុំជំនួយសម្តេចយាយសម្តេចតាសម្តេចហ៊ុនសែនជួយកូនចៅទៅវិញផងឥឡូវនឹងកូនចៅពិបាកណាស់រស់នៅដូចអ្នកជាប់គុកអញ្ចឹងគេធ្វើបាបខ្ញុំណាគេចាប់ខ្ញុំឃុំដូចសត្វធាតអញ្ចឹងបងប្អូនអើយសូមជួយខ្ញុំផងរស់នៅអត់មានសេរីភាពទេខ្ញុំនៅក្មេងពេកគិតមិនទាន់បានវែងឆ្ងាយចាត់ទុកថាអាណិតខ្ញុំបងប្អូនជួយแชร์ម្នាក់មួយផងគេប៉ិតជាធ្វើបាបខ្ញុំខ្លាំងណាស់សូមប៉ូលីសនៅស្រុកខ្មែរជួយអន្តរាគមយកខ្ញុំទៅវិញផងខ្ញុំប៉ិតជាចង់ទៅវិញខ្លាំងណាស់ខ្ញុំទៅតែបានលេង Facebook ទេហើយក៏មិនសូវជាមានអ្នកស្គាល់ច្រើនដែរបើបងប្អូនទាំងអស់គាត់អាណិតខ្ញុំសូមជួយแชร์ម្នាក់មួយផងខ្ញុំមិនសូវចេះនិយាយច្រើនទេបើខ្ញុំនិយាយខុសសូមទោសទុកជាមុនបងប្អូនខ្ញុំសង្ឃឹមថាលោកមិនប្រងើយកន្តើយនឹងអាចជួយខ្ញុំបានជុំវិញករណីខាងលើនេះនៅថ្ងៃទី10ខែមីនាឆ្នាំ2024រដ្ឋបាលខេត្តត្បូងឃ្មុំក៏បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាកាលពីថ្ងៃសៅរ៍ទី9ខែមីនាឆ្នាំ2024មានគេហទំព័រ account Facebook ឈ្មោះថានាងធីតាបានធ្វើការបង្ហោះវីដេអូឃ្លីបជាមួយនឹងទំព័រ Facebook account Facebook លីណាដែលមានខ្លឹមសារថាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំមានឈ្មោះថាភីផាអាយុ16ឆ្នាំហើយជាអ្នកខេត្តត្បូងឃ្មុំអ្នកស្រុកក្រូចឆ្មាភូមិសាច់ក្រោមឥឡូវនឹងខ្ញុំបានចាញ់បោកគេហើយមេខ្យល់យកខ្ញុំមកលក់នៅឯប្រទេសចិនគេថាយកខ្ញុំមកធ្វើការប៉ុន្តែគេយកខ្ញុំមកលក់ហើយគេយកខ្ញុំមកឲ្យយកប្តីចិនគេចាប់ខ្ញុំឃុំ6ខែហើយគេចាក់សោខ្ញុំពីខាងក្រៅទៀតអញ្ចឹងខ្ញុំមានតែម្រាមដៃ10សំពះសូមជំនួយសម្តេចតាសម្តេចយាយសម្តេចហ៊ុនសែនជួយកូនចៅទៅវិញផងបន្ទាប់ពីបានទទួលនៅព័ត៌មានខាងលើរដ្ឋបាលខេត្តត្បូងឃ្មុំមិនបង្អង់នឹងបានចាត់ស្នងការនគរបាលខេត្តសហការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធដើម្បីចោះពិនិត្យស្រាវជ្រាវជាបន្ទាន់ភ្លាមៗនិងជួបឈ្មោះរំគុន្ធាភេទស្រីអាយុ31ឆ្នាំដែលត្រូវជាបងស្រីបង្កើតរបស់ជនរងគ្រោះដែលមានឈ្មោះថារំភីផាបានរៀបរាប់បញ្ជាក់ប្រាប់កម្លាំងនគរបាលជំនាញនៃស្នងការនគរបាលខេត្តត្បូងឃ្មុំថាកាលពីអំឡុងដើមឆ្នាំ2003ប្អូនស្រីរបស់គាត់ដែលមានឈ្មោះថារំភីផាភេទស្រីកើតនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2005មានលំនៅបច្ចុប្បន្ននៅភូមិខ្សាច់ប្រផេះក្រោមឃុំក្រូចឆ្មាស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំពិតប្រាកដមែនគឺបានចេញពីផ្ទះទៅកាន់រាជធានីភ្នំពេញដើម្បីធ្វើការរោងចក្រកាត់ដេរនិងតែងតែផ្ញើប្រាក់ខែមកឧបត្ថម្ភក្រុមគ្រួសារជាប្រចាំរាល់ខែលុះ5 6ខែក្រោយមកស្រាប់តែបាត់ដំណឹងមិនឃើញនឹងតាក់តងលែងបានតែម្ដងពេលនោះគាត់ដែលជាបងស្រីបង្កើតនឹងក្រុមគ្រួសារពំបានរីកាមកសមត្ថកិច្ចនោះទេដោយគិតថាជនរងគ្រោះខឹងនឹងនរណាម្នាក់ក្នុងចំណោមគ្រួសារឬក៏មានសង្ស័យមិនឲ្យគ្រួសារដឹងជាដើមទើបនៅល្ងាចថ្ងៃទី9ខែមីនាឆ្នាំ2024ថ្មីថ្មីនេះក៏បានឃើញមានការផុសនៅវីដេអូឃ្លីបរបស់គាត់ដែលជាជនរងគ្រោះនៅឯខេត្តលីសួយជីងធានប្រទេសចិននឹងបានប្តឹងរាយការណ៍មកកាន់សមត្ថកិច្ចតែម្ដងដូច្នេះរដ្ឋបាលខេត្តត្បូងឃ្មុំបាននឹងកំពុងតែតាក់ទងជាមួយនឹងអាជ្ញាធ
មមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់សហការជាមួយនឹងនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជននៃក្រសួងមកផ្ទៃនិងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដើម្បីផ្តល់ព័ត៌មានដល់ស្ថានទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំប្រទេសកម្ពុជាដើម្បីធ្វើការស្រាវជ្រាវនិងជួយសង្គ្រោះក្មេងស្រីរងគ្រោះឲ្យបានត្រឡប់មកប្រទេសកំណើតវិញព្រមទាំងស្វែងរកមេខ្យល់មកផ្ដន់ទាទោសតាមច្បាប់ជាធរមានដោយឡែកនៅរុស្ស៊ីថ្ងៃទី11ខែមីនាឆ្នាំ2024រដ្ឋបាលខេត្តត្បូងឃ្មុំក៏បានបង្ហោះរូបភាពក្មេងស្រីរងគ្រោះខាងលើកំពុងតែឈរនៅមុខការិយាល័យសន្តិសុខសាធារណៈប្រទេសចិនភ្ជាប់ជាមួយសំណេរថាក្មួយស្រីត្រូវបានសង្គ្រោះហើយ